Hello all beloved student សួស្តីសិស្សជាទីស្រឡាញ់រាប់អាននៅក្នុងវីដេអូនេះខ្ញុំបាទនឹងលើកយកការប្រើប្រាស់ there is there are this is និង that is អូខេthere is និង there are យើងប្រើថាមានដូចគ្នាប៉ុន្តែវចនៈខុសគ្នា there is យើងប្រើជាមួយឯកវចនៈ singular ហើយ there are ប្រើជាមួយពហុវចនៈ plural ចំណែកឯ this is និង that is ឯកវចនៈដូចគ្នាប្រែខុសគ្នា this is ប្រែថានេះគឺជាហើយ that is ប្រែថានោះគឺជា this is យើងចង្អុលទៅលើវត្ថុទៅលើមនុស្សទៅលើអ្វីមួយដែលចិត្តនៅទីចិត្តហើយ that is យើងចង្អុលនៅកន្លែងឆ្ងាយអូខេអញ្ចឹងនេះគឺជាការប្រើប្រាស់របស់ពាក្យទាំង4គឺ there is there are this is និង that is អូខេSo let's see some examples of there is one there is a book on a table មានសៀវភៅមួយក្បាលនៅលើតុ There is a pen in my pocket មានប៊ិចមួយដើមនៅក្នុងហោប៉ៅរបស់ខ្ញុំ There is a bird on tree មានសត្វស្លាបមួយឬក៏សត្វបាក់សីមួយនៅលើដើមឈើ There is the tallest tree in this forest មានដើមឈើមួយដើមដែលខ្ពស់ជាងគេនៅក្នុងព្រៃនេះអូខេ there are វិញម្ដង there are some buffalo in the fields មានសត្វក្របីមួយចំនួននៅវាលស្រែ there are some tiger and lions in the forest មានសត្វខ្លានិងសត្វតោមួយចំនួននៅក្នុងព្រៃ There are girls and boys playing football មានក្មេងប្រុសនិងក្មេងស្រីមួយចំនួនកំពុងលេងបាល់ទាត់ There are many foreign tourists or foreigners visit Cambodia every year មានភ្ញៀវទេសចរបរទេសជាច្រើនមកទស្សនាប្រទេសកម្ពុជាជារៀងរាល់ឆ្នាំអូខេឥឡូវងាកមកការប្រើប្រាស់ សំដៅ this is អូខេ this is គឺយើងចង្អុលចិត្ត for example this is a chair នេះគឺជាកៅអីមួយ this is a kettle នេះគឺជាកំសៀវមួយ this is a teapot នេះគឺជាប៉ាន់តែមួយ this is a window នេះគឺជាបង្អួចមួយ this is a purse នេះគឺជាកាបូបលុយមួយ This is an umbrella នេះគឺជាឆ័ត្រមួយហើយមួយទៀត This is a knife នេះគឺជាកាំបិតមួយអូខេ that is ចង្អុលនៅទីឆ្ងាយ That is a bike នេះគឺជាកង់មួយ That is a bottle of water នេះគឺជាដបទឹកមួយ That is a bin នេះគឺជាធុងដាក់សម្រាមមួយ That is a brush នោះគឺជាច្រាសមួយ That is a car នោះគឺជារថយន្តមួយ That is a monk នោះគឺជាព្រះសង្ឃមួយអង្គ That is a nun នោះគឺជាដូនជីម្នាក់ and that is a tree នោះគឺជាដើមឈើមួយ That is a motorbike នោះគឺជាម៉ូតូមួយ That is a cyclone នោះគឺជាស៊ីក្លូមួយ and that is a policeman នោះគឺជានគរបាលម្នាក់អូខេអរគុណច្រើន Thank you so much wish you good luck